ធ្លាប់តែលឺបាត់លុយបាត់ឡានបាត់ម៉ូតូបាត់របស់ប៉ុន្តែបងប្រុសបែរជាបាត់ស្លាកលេខរថយន្តទៅវិញបងប្អូនជាទីមេត្រីបងប្រុសគាត់បានបាត់ស្លាកលេខរថយន្តរបស់គាត់ដែលតាមក៏ប៉ុន្តែគាត់គឺជាលក់ឡានណាទិញលក់ឡានអីផ្សេងៗឡានគាត់គាត់បានធ្វើការសម្អាតទៅគាត់ដោះស្លាកលេខដាក់លើដំបូលដល់ពេលដាក់លើដំបូលទៅគាត់ជិះឡានទៅមុខដើម្បីធ្វើការថតយកអារូបហ្នឹងយកទៅដាក់លក់អីផ្សេងៗប៉ុន្តែគាត់ភ្លេចថាលេខឡានដែលគាត់បានដោះហ្នឹងគឺនៅលើដំបូលដល់ពេលជិះទៅវាលាក់លាក់វាអត់ដឹងថារុះនៅកន្លែងតាណាមួយអញ្ចឹងហើយគាត់មកពឹងឲ្យខ្ញុំផ្សព្វផ្សាយដើម្បីឃើញនៅព័ត៌មានហ្នឹងក្រែងបងប្អូនណាគាត់បានរើសបានយកទៅក៏មិនដឹងធ្វើអីដែរអញ្ចឹងជួយតាក់ទងមកបងប្រុសខ្ញុំនឹងដាក់លេខរបស់គាត់ហើយគាត់នឹងមានសគុណជូនបងប្អូនបន្តិចបន្តួចព្រោះថាឡានធម្មតាគាត់លក់ដូរកាលណាបើបាត់ស្លាកលេខអញ្ចឹងហើយអត់មានស្លាកលេខនេះគាត់ទៅធ្វើស្លាកលេខថ្មីបានដូចគ្នាប៉ុន្តែវាបានគេទុចតានោះបាទអញ្ចឹងទៅវាពិបាកនៅក្នុងការលក់របស់គាត់អញ្ចឹងទៅគាត់សុំធ្វើឲ្យបានរបស់គាត់នេះវិញមកហើយគាត់មិនមែនយកទៅទេពីបងប្អូនទេនឹងមានសគុណតិចតួចជូនបងប្អូនផងដែរអញ្ចឹងបើសិនជាបងប្អូនបានឃើញភិនភាកស្លាកលេខរថយន្តដែលមានថាភ្នំពេញ 2AB 0226នេះហើយសូមបងប្អូនជួយអញ្ជើញយកមកឲ្យបងប្រុសផងដើម្បីបងប្រុសគាត់ធ្វើការយកទៅកាត់ឈ្មោះហើយយកលក់បន្តព្រោះគាត់ជារបររស់ស៊ីរបស់គាត់ណាជម្រាបសួរបង បាទបាទ នៅពេលដែលបងចេញពីកន្លែងដែលយើងសម្អាតរថយន្តនេះនៅម្ដុំណាកន្លែងដែលយើងសម្អាតហ្នឹង នៅតបព្រៃយស័កហ្នឹងហ្មង ស្តុបព្រៃយស័ក បាទ ពេលដែលយើងចេញហ្នឹងគោលបំណងដៅគោលដៅដែលយើងទៅទៅកន្លែងតាណា យើងទៅស្តុបជេរីដើម្បីថតអឺ sorry បរិយជេរីបរិយជេរីនៅផ្លូវជាលេខ3ណាបងបាទ ចឹងអូអញ្ចឹងយើងជិះទៅឆ្ងាយដែរ ប្រហែលជាខ្ទង់ថា2គីឡូ2គីឡូពីកន្លែងក្រាស់របស់ខ្ញុំណាបង ផ្លូវដែលបងបានជិះទៅហ្នឹងយើងជិះកាត់ផ្លូវណាខ្លះយើងមានជិះផ្លូវវៀងឬមួយក៏ផ្លូវតាណាដើម្បីឲ្យបងប្អូនអ្នកដែលគាត់ទិញគីឡូគាត់បានទៅបាននៅម្ដុំណាម្ដុំនេះណាបងប្អូន ពេលហ្នឹងគឺជិះវួងមកផ្លូវវៃស្រេងខ្ទង់ប្រហែលជា200ម៉ែត្រទេ200ម៉ែត្រដើម្បីដូរកង់បាទដូរកង់ហើយបានយើងបតវួងមកវិញឡើងទៅផ្លូវជាលេខ3ទៅផ្លូវជាលេខ3ហ្នឹងខ្ទង់ពីស្ពានអាកាសចំចៅហ្នឹងប្រហែលជាខ្ទង់ថា2គីឡូចុះប៉ុណ្ណឹងទៅ អញ្ចឹងចន្លោះកន្លែងដែលបងជិះអាចនឹងជិះម្ដុំផ្លូវណាខ្លះបងអាចរៀបរាប់ត្រួសៗបាន ផ្លូវដែលយើងជិះគឺពីស្តុបព្រៃយស័កមុខពលានយន្តហោះពូយន្តតង់អញ្ចឹងហ្នឹងបាទឆ្ពោះទៅវែងស្រេងហើយខ្ទង់200ម៉ែត្រពីស្ពានទៅដើម្បីដូរកង់ឡានបាទហើយយើងបកទៅផ្លូវជាលេខ3ខ្ទង់2គីឡូទេនៅបរិយជីរីដើម្បីយកទៅថតនៅហ្នឹង អញ្ចឹងមានថាយើងត្រូវឡើងស្ពានត្រូវអត់បង បាទឡើងស្ពាន ឡើងស្ពានអាចនឹងមានចំណោទទេ បាទមានចំណោទ អញ្ចឹងខ្ញុំគិតថាអាចនឹងរុះនៅម្ដុំស្ពានហ្នឹងឯងបង បាទបាទខ្ញុំសង្ស័យថាជួបកន្លែងហ្នឹងដែរបង អូ បាទបាទ អញ្ចឹងបងប្អូនអ្នកដែលបានធ្វើដំណើរតាមផ្លូវដូចជាបងប្រុសបានប្រាប់ប្រសិនបើប្រទះឃើញអ្នកស្លាកលេខរថយន្តរបស់បងប្រុសដែលមានប្រភេទភ្នំពេញ 2AB 2AB 0226សូមបងប្អូនជួយតាក់ទងមកបងប្រុសផងហើយបកគលជូនគាត់ទៅគាត់នឹងមានសគុណជូនបងប្អូនផងដែរបញ្ជាក់កន្លែងដែលគាត់ចេញមកហ្នឹងគេហៅថា stop ព្រៃសាក់អីបង ព្រៃជីសាក់ព្រៃ stop ព្រៃជីសាក់ម្ដុំពោធិចិតុងចេញមកគោលបំណងយករថយន្តទៅថតហើយគាត់ជិះបានកាត់កន្លែងទី1គឺចេញពីផ្លូវមុខពលានហ្នឹងមកត្រង់ហើយក៏វៀងវួងឡើងទៅចូលផ្លូវវែងស្រេងដើម្បីមើលកង់បន្ទាប់ពីហ្នឹងរួចគាត់បានជិះឡើងស្ពានអឺចោមចៅអាកាសចោមចៅបានឆ្ពោះទៅផ្លូវជាលេខ3ដើម្បីរកកន្លែងស្រឡះមួយថតរថយន្តហ្នឹងដាក់លក់បងប្អូនប្រកាសជាដឹងអ្នកដែលលក់រថយន្តយករកកន្លែងណាទីឃ្លាថតទៅមើលឲ្យវាមិនចាប់អារម្មណ៍អីផ្សេងផ្សេងប៉ុន្តែជាអកុសលគាត់ភ្លេចថាស្លាកលេខគាត់ហ្នឹងដាក់នៅលើដំបូលអញ្ចឹងទៅក៏រុះបាត់អញ្ចឹងហើយបើសិនបើពុកម៉ែបងប្អូនបានប្រទះឃើញកុំភ្លេចតាក់ទងទៅបងប្រុសផងអាណត្តិគាត់បងប្អូនគាត់នឹងមានសគុណជូនបងប្អូនផងដែរធម្មតាគាត់នៅលក់ដូររថយន្តបើសិនបើបាត់ស្លាកលេខនេះទៅនៅដាក់ពាក្យបណ្ដឹងអីវែងឆ្ងាយហើយពេលដែលបានស្លាកលេខមកហ្នឹងវាមានអីគេចាក់ ទូយតាបាទដល់ពេលអញ្ចឹងទៅគាត់ពិបាកនៅក្នុងការលក់ដូរអញ្ចឹងហើយគាត់សុំតែស្លាកលេខហ្នឹងមួយវិញទេបើបងប្អូនបានរើសបានអីក៏ភ្លេចជូនគាត់វិញផងបងប្អូនបងប្អូនទុកក៏មិនដឹងថាទុកត្រូវធ្វើអីដែរយើងទុកនាំតែដេញខុសច្បាប់ពីលោកគេគិតថាយើងចេញចូលអញ្ចឹងបងប្អូនអាចបកគលជូនគាត់វិញទៅបងប្អូនណាបងប្អូនជាទីមេត្រីជុំវិញនឹងព័ត៌មាននេះខ្ញុំបាទមានសារ៉ាមាត់រហ័សវិញត្រង់មិនមានអ្វីច្រើនទេគ្រាន់តែចង់ជម្រាបជូនទៅដល់ពុកម៉ែបងប្អូនឲ្យបានដឹងនិងជ្រាបជាព័ត៌មានតែប៉ុណ្ណេះខ្ញុំបាទមានសារ៉ាមាត់រហ័សវិញត្រង់ក៏សូមអរគុណនិងសូមគោរពលា។